សម្រាប់បនក្នុងកម្មវិធីពុទ្ធសាសនាយើងគឺជាបនធំមែនតើម៉េចបងដោយសារអីដោយសារតែព្រះពុទ្ធបរមគ្រូនៃយើងហ្នឹងគឺព្រះអង្គប្រសូតគឺចំនៅថ្ងៃទី15កើតហើយត្រាស់ដឹងក៏នៅចំនៅថ្ងៃទី15កើតហើយចូលព្រះនិព្វានគឺចំថ្ងៃទី15កើតខែពិសាខដូចគ្នាព្រោះនេះគឺជាចំណុចពិសេសសម្រាប់កម្មវិធីបនពិសាខបូជាដើមបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសព្រះធរានុធរៈគ្រប់ព្រះអង្គដែលតែងតែតាមដានឆានែលរបស់ខ្ញុំកន្លងមកបាទគឺឆានែលឈ្មោះលោកតាពុកម៉ែបងប្អូនបាទថ្ងៃនេះដែរគឺជាល្ងាចថ្ងៃទី14កើតខែពិសាខឆស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី21ខែឧសភាឆ្នាំ2024ពុកម៉ែបងប្អូនហើយថ្ងៃនេះគឺជាថ្ងៃដែលយើងដែលកំពុងតែមានការរៀបចំនៅមហារោងដើម្បីត្រៀមធ្វើកម្មវិធីបន់វិសាបូជានៅថ្ងៃស្អែកបងប្អូនបាទនេះឥឡូវនេះឃើញថាបងប្អូនពុទ្ធបរិស័ទយើងអញ្ជើញមកច្រើនមែនទែនសម្រាប់ថ្ងៃនេះហើយខ្ញុំមិនដឹងថាព្រះអង្គគង់នៅវត្តឬយ៉ាងណាទេប៉ុន្តែឥឡូវនេះឃើញថាបងប្អូនពុទ្ធបរិស័ទយើងគឺបានរៀបចំទទួលការប្រោះព្រំពីព្រះអង្គធម្មវរៈវិស័យយ៉ាងច្រើនកោះកតម្ដងបាទលើសម្រាប់ទស្សនភាពនៅលើកោះស័ក្តិសិទ្ធិនេះផ្ទាល់ប្រហែលមួយបាទឥឡូវនេះខ្ញុំសូមបង្វិលជូនប្រហែលបងប្អូនបានទស្សនាមួយជុំបាទដូចឃើញថាងាកទៅខាងណាគឺឃើញបងប្អូនពុទ្ធបរិស័ទយើងនៅខាងនោះតែម្ដងបាទហើយនេះបាទប្រហែលបងប្អូនអ្វីដែលពិសេសគឺស្នើខាងក្រុមហ៊ុន Smart មកដាក់នៅទីនេះតែម្ដងដើម្បីឲ្យមានអ៊ីនធឺណិតដើរលឿនហើយនឹងងាយស្រួលក្នុងការតាក់ទងពេលដែលមានបងប្អូនយើងបានអញ្ជើញមកទីនេះហើយមានការវង្វេងនេះគឺងាយស្រួលក្នុងការតាក់ទងបាទកាលពីមុនបើយើងមិនបានដាក់ដំឡើងនៅប្រព័ន្ធសេវា Smart បន្ថែមនេះគឺមានការដាក់អូក្នុងការតាក់ទងគ្នានៅពេលដែលអ៊ំប្រុសអ៊ំស្រីគាត់វង្វេងរកគ្នាមិនឃើញហើយគាត់មិនធ្លាប់បានស្គាល់នៅទីតាំងនៅទឹកដីវត្តសតនេះបងប្អូនគាត់មិនបានដឹងថាគាត់នៅកន្លែងណាហើយអ្នកដែលកំពុងរកគាត់ហ្នឹងនៅកន្លែងណាបាទបាទនេះគឺជាការងារដើម្បីសុខភាពជូនពុកម៉ែបងប្អូនយើងដែលបានអញ្ជើញមកទីនេះបាទឥឡូវនេះខ្ញុំសូមអរនាំអរំពុកម៉ែបងប្អូនទៅទស្សនានៅការរៀបចំនៅមហារោងពុកម៉ែបងប្អូនបាទនៅមហារោងគឺឃើញថាមានបងប្អូនយើងកំពុងតែខាងក្រុមការងារតុបតែងមហារោងកំពុងតែធ្វើការរៀបចំនៅបដានៅបដាដើម្បីសរសេរអសររៀបចំនៅកម្មវិធីវិសាខបូជាបាទនេះគឺជាមហារោងគឺសម្រាប់កម្មវិធីបុណ្យវិសាខបូជានេះគឺជាបុណ្យធំណាស់មកមុនសម្រាប់បងប្អូនពុទ្ធសាសនិកយើងគឺជាបុណ្យធំនៅក្នុងដសារតែបុណ្យនេះគឺរំលឹកទៅដល់3ចំណុចរបស់ព្រះពុទ្ធសាសនាបាទគឺព្រះអង្គប្រសូតព្រះអង្គត្រាស់ដឹងនិងចូលប្រនិព្វានបាទសម្រាប់បន់ក្នុងកម្មវិធីពុទ្ធសាសនាយើងគឺជាបន់ធំមែនតែនបងប្អូនដោយសារអីដោយសារតែព្រះ
ពុទ្ធបរមគ្រូនៃយើងហ្នឹងគឺព្រះអង្គប្រសូតគឺចំនៅថ្ងៃទី15កើតហើយត្រាស់ដឹងក៏នៅចំនៅថ្ងៃទី15កើតហើយចូលព្រះនិព្វានគឺគឺចំថ្ងៃទី15កើតខែពិសាខដូចគ្នាប្រហែលនេះគឺជាចំណុចពិសេសសម្រាប់កម្មវិធីបុណ្យពិសាខបូជាដូចនេះហើយនៅពុទ្ធសាសនាគឺនឹងមានរៀបចំកម្មវិធីយ៉ាងអធិកអធមបំផុតសម្រាប់ទទួលបងប្អូនពុទ្ធបរិស័ទយើងដែលជាពុទ្ធសាសនិកហើយជ្រះថ្លាជាមួយនឹងព្រះអង្គចង់ចូលរួមនៅក្នុងកម្មវិធីនេះនៅថ្ងៃស្អែកគឺអាចអញ្ជើញមកបានបាទនេះឥឡូវនេះក្រុមការងារគឺរៀបចំរហូតដល់យប់ប្រហែលបងប្អូនហើយនៅថ្ងៃស្អែកនេះគឺកម្មវិធីយើងគឺប្ររពនៅពេលយប់ឯណោះប្រហែលមុនដោយសារតែព្រះពុទ្ធត្រាស់ដឹងប្រសូតនឹងចូលព្រះនិព្វានហ្នឹងគឺនៅថ្ងៃទី15កើតពេញបរមីប្រហែលមុនជាធម្មតាថ្ងៃទី15កើតពេញបរមីគឺនៅម៉ោង12យប់ឯណោះបាទនេះគឺជាក្រុមការងារកំពុងតែធ្វើការរៀបចំដើម្បីឲ្យទាន់ពេលទាន់វេលាក្នុងការប្រារព្ធកម្មវិធីបុណ្យវិសាខបូជានៅថ្ងៃស្អែកបាទនេះគឺជារោងសម្រាប់ទទួលពុទ្ធបរិស័ទយើងគឺមិនទាន់បានរៀបចំទេឥឡូវនេះគឺមានភាពរឿងរ៉ាវណាយបន្តិចដោយសារតែមិនទាន់មានការរៀបចំសម្រាប់បងប្អូនបាទហើយយើងងារមកខាងឆ្វេងឃើញថាលោកយាយដូចជាអ្នកមីងកំពុងតែធ្វើការបត់នៅផ្កាបត់នៅផ្កាដើម្បីខ្ញុំនិយាយខ្លាំងណាស់ឲ្យយាយខ្ញុំសត្វសាប់ពួនសាប់អីអាស្អាតថតឥឡូវមិនបត់ជើងឯងពេនណាអត់អីនេះមិញអត់អីទេដោយសារតែយើងតាមអេយ៉ាបតរបស់យើងបាទឲ្យឃើញអស់ហ៎ថតចាំថតទៅពេញពិភពថតបាត់មួយចំណែនគ្នាថតថតទៀតអស់ពីអស់ពីឡាយអំស្មៃនេះគេនេះអាចចង់មកទៀតទៅពេញពិភពលោកហើយនេះសួរថ្ងៃលោកយាយមានសួរយាយអូលោកដៃស្វាយប្រែបាទយាយឥឡូវកំពុងទៅធ្វើអីលោកយាយកាច់ការកាច់ការជួយអីយើងរៀបហៅថារៀបអីដូនកាច់រៀបក្រុងបលីរៀបក្រុងបលីភាសាបូជាអូរៀបក្រុងបលីដើម្បីប្រពំកម្មវិធីភាសាបូជានៅថ្ងៃស្អែកចាហើយថ្ងៃស្អែកយើងប្រពំកម្មវិធីនៅម៉ោងប្រហែលដែរយាយអត់តន់ដឹងម៉ោងប្រហែលអូអត់តន់ដឹងទេប៉ុន្តែបើជាទូទៅបើយើងប្រពំកម្មវិធីនេះគឺដើម្បីរំលឹកដល់ព្រះពុទ្ធប្រសូតត្រាស់ដឹងនឹងចូលព្រះនិព្វានហើយនៅថ្ងៃ15កើតខែពិសាខចាដូច្នេះបើខ្ញុំគិតទៅប្រហែលជាប្រពំធ្វើឡើងនៅម៉ោង12យប់ដូចឯងដោយសារតែព្រះអង្គប្រសូតនៅពេលពេញបរមីបានអញ្ចឹងឥឡូវកម្មវិធីនេះគឺយើងចាំគណៈកម្មការវត្តរៀបចំតែនេះគ្រាន់តែជាការប៉ាន់ស្មានរបស់យើងទៅតាមពុទ្ធប្រវត្តិបាទគណៈកម្មការបាទបាទចាំចែងបានគេដឹងបាទចេញជើញមកពីខាងណាដែរមកពីស្រុកកោះធំខេត្តកណ្ដាលអូមកពីកោះធំហើយនេះនិយាយបានការជួញនេះយកមកពីនងហើយនិយាយមកពេញអូ
ទិញមកពីភ្នំពេញហើយយើងធ្វើការរៀបចំបតឲ្យស្អាតដើម្បីធ្វើការកម្មវិធីក្រុងពលីនៅថ្ងៃស្អែកបាទបាទបាននេះបងប្អូនក្រុមទូយាយគឺអញ្ជើញមកពីត្រកកោះធំបាទត្រកកោះធំខេត្តកណ្ដាលយើងបាទមកខេត្តស្វាយរៀងវិញទៅជួយកាត់ការហ្នឹងអូលោកអ៊ំមកពីខេត្តស្វាយរៀងវិញចាបាទខេត្តស្វាយរៀងអូបាទបាទយកបន្ទសោបាទបាទនេះគឺស្អាតមែនតែនបងប្អូនបាទជូនពុទ្ធសាសនាកុំឲ្យបាត់បង់បាទបាទបាទនេះគាត់គឺធ្វើការដោយភាពញញឹមគឺដោយពេញចិត្តតែម្ដងបាទមើលហើយណែតានេះនិយាយគឺបត់បានស្អាតមែនតើបងប្អូននេះសម្រាប់ការដើម្បីរៀបចំក្រុងពលីនៅថ្ងៃស្អែកបាទអូនអត់ពេញអត់ដល់ទៀតតាមព័ត៌មានបាទអរគុណច្រើនលោកយាយអ្នកមីងអ៊ំទាំងអស់គ្នាជំរាបលាបាទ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 សាធុសាធុដាក់ចុះដល់ឡាណាអ្វីអ្វីបានលឿនបាទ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 បងប្អូនសម្រាប់នៅខាងនេះវិញគឺមានរៀបចំនៅផ្លែឈើបាទដូចមានដូចជាផ្លែក្រូចផ្លែម្នាស់ក៏ដូចជាផ្លែល្មុតបាទគឺមានការរៀបចំស្អាតមែនតើនេះគឺជាកម្មវិធីពិសេសមួយនៅក្នុងកម្មវិធីបុណ្យព្រះពុទ្ធសាសនាយើងបាទបាទមកបងសម្រាប់នៅក្នុងនេះវិញគឺមានការរៀបចំការឈូកក៏ដូចជាការស្រោចផ្សេងផ្សេងគឺស្អាតមែនតើប្រហែលសម្រាប់ធ្វើកម្មវិធីក្រុងពេលីនៅថ្ងៃស្អែកដែរបាទនេះការស្រោចមិនដឹងថាចំណាយអស់ប្រមាណទេប្រហែលប៉ុណ្ណោះតែជាការស្រោចតែម្ដងបាទស្អាតមែនតើសម្រាប់ថ្ងៃស្អែកនេះគឺពិតជាមានភាពអធិកអធមភាពអស្ចារ្យមែនតើសម្រាប់កម្មវិធីបន់នៅវត្តសតនៅថ្ងៃស្អែកនេះបាទនេះនេះគេហៅថាទៀន5ធូប5សម្រាប់ធ្វើកម្មវិធីត្រង់ពីលីនៅថ្ងៃស្អែកបាទនេះសុទ្ធតែជាក្រុមអ្នកជំនាញក្នុងការរៀបចំនៅគ្រឿងសក្ការៈដើម្បីបូជាដល់ព្រះពុទ្ធសាសនាបាទនេះជាវិធានការថែរក្សានៅដែលដំណើរវប្បធម៌ប្របីនេះរបស់យើងបាទបើមិនជាយើងមិនថែរក្សាទេគឺវាអាចនឹងបាត់បង់នៅថ្ងៃណាមួយបាទដូច្នេះយើងត្រូវតែងងគ្នាធ្វើរៀនបន្តរហូតដើម្បីថែរក្សានេះវាជាវប្បធម៌ប្របីនេះរបស់ខ្មែរយើងតាំងពីដើមមកបាទសម្រាប់នៅនេះឃើញថាមានក្មេងៗគាត់ចាប់អារម្មណ៍ក្នុងការរៀនសូត្រដើម្បីចេះដឹងនៅការរៀបចំរឿងសក្ការៈបូជាផ្សេងផ្សេងនៅតាមកម្មវិធីផ្សេងផ្សេងទៅមកបងប្អូនពិតជាល្អមែនតើបាទមិនមែនថាតែលោកយាយលោកយាយទេតែគាត់ចេះធ្វើនៅគ្រឿងសក្ការៈបូជាទាំងនេះឥឡូវនេះឃើញថាមានក្មេងៗពួកគាត់មានការចាប់អារម្មណ៍ក្នុងការធ្វើការ
តុបតែងនៅគ្រឿងសក្ការៈបូជាក្នុងកម្មវិធីបុណ្យប្រពៃណីជាតិផ្សេងផ្សេងពីព្រោះថាគ្រប់កម្មវិធីបុណ្យនៅក្នុងពុទ្ធសាសនាអញ្ចឹងគឺមានតែគឺភ្ជាប់នៅប្រពៃណីដែរភ្ជាប់នៅប្រពៃណីវប្បធម៌របស់អរិយធម៌របស់ខ្មែរយើងតាំងពីដើមរៀងមកបាទបាទពុកម៉ែបងប្អូនវីដេអូនេះគឺមានត្រឹមប្រព័ន្ធនេះបើសិនជាមានពេចត្រង់កន្លែងណាមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងបាទគណៈនេះដែរខ្ញុំបាទសូមអរគុណសូមជម្រាបលា